ងកញ្ញាជាទីមេត្រីពាក់ព័ន្ធទៅនឹងរដូវបិទនេសាទដែលបានបញ្ចប់ការពីខែមុនចាចុងខែមុនកំពុងជំនាញរដ្ឋបាលជលផលស្ទឹងត្រែងគឺបានចុះល្បាតចិត្ត100កន្លែងរឹបអូសអួននេសាទប្រវែងជាង4000ម៉ែត្រនិងអប់រំអ្នកនេសាទជាង1000នាក់លោកស្រីសំវិចិត្រប្រធានរដ្ឋបាលជលផលខេត្តស្ទឹងត្រែងបានដឹងថានៅក្នុងរដូវបិទនេសាទឆ្នាំនេះដែលចាប់ពីខែមិថុនាដល់ខែកញ្ញាអាជ្ញាធរនិងសហគមន៍ពាក់ព័ន្ធបានធ្វើការល្បាតនិងសង្កេតឃើញថាប្រជានេសាទកំពុងតែមានការចូលរួមអភិរក្សត្រីល្អជាងឆ្នាំកន្លងមកលោកបានបន្តថាក្នុងចំណោមអ្នកនេសាទដែលត្រូវបានអប់រំមានចំនួន477នាក់ដែលបានប្រាអួនបណ្ដែតទឹកនៅក្នុងតំបន់ការពារហើយអ្នកនេសាទចំនួន226នាក់ត្រូវបានតម្រូវឲ្យធ្វើកិច្ចសន្យាដើម្បីបញ្ឈប់ការនេសាទបន្តទៀតនៅក្នុងរដូវបិទនេសាទឆ្នាំក្រោយចំណែកឈ្មួញ32នាក់ក៏ត្រូវបានធ្វើឲ្យធ្វើកិច្ចសន្យាឈប់ទិញត្រីដែលចាប់បានដោយខុសច្បាប់នេះដែរអញ្ញាធិបបានបញ្ជូនសំណុំរឿងចំនួន5ករណីទៅតុលាការពាក់ព័ន្ធទៅនឹងបទល្មើសនេសាទដោយខុសច្បាប់នៅក្នុងរដូវបើកនេសាទនេះដែលចាប់ពីថ្ងៃទី1ខែតុលានេះតទៅរដ្ឋបាលជលផលខេត្តបានក្រើនរំលឹកដល់ប្រជានេសាទទាំងអស់ឲ្យបន្តការពារប្រភេទសត្វសំខាន់ៗនិងប្រភេទត្រីមេពូជដោយគ្រប់ច្បាប់ស្ដីពីការមិននេសាទក្នុងតំបន់ការពារតំបន់ហាមឃាត់ឬការប្រើប្រាស់ឧបករណ៍នេសាទខុសច្បាប់ដែលបង្កគ្រោះថ្នាក់ដល់ប្រភេទត្រីកម្រនិងជិតផុតពូជ។